បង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  មើលដាក់ក្បាលដល់មកទូសាមើល ជួយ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  ឯងនៅណាប៉ែនអាដល់មកឆ្លងកែបឯងនៅណាឯងប្រាប់ឯងប្រហែលដងហើយថាបើមានលុយតិចតួក៏បានកជប់ចាំលក់កែបបានលុយច្រើនឯងយល់អត់ បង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 គេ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 ចាប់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 នំបែចង់ជួយវាឯងមកជួបអញនៅសាលាចាស់ អាឡូចែព្រឹកអត់មានកែបលួចែចាំខាងខ្សែចែព្រោះឯងយប់មានកូនចៅជាប់វាយគ្នា បងរបូតខ្សែចងឲ្យបងអញចាស់អូអានេះចាប់តាំងកែបសោះគ្រាន់បែកមកផ្លែតវាយគ្នាដួលពីរតួអញអញតឯងបីដៃ វាយ នៅពីរដៃទៀតមួយទៀតឯងគឺអញខ្លាំងអី ឈប់មកដៃចុងក្រោយមិញចុកចោមរ៉ែអើយ ហ៎ ឈប់ឯងចុះទៅណាឯងគិតថាវាយឯងម្ដាយមិនឯងស្លាប់ពេកបានហើយឈប់ធ្វើនឹងយើងចង់មានរឿងជាមួយពួកឯងយើងប្រាប់ហើយថាយើងបានឆ្លងកែបនៅទឹកដីរបស់ឯង ហើយគិតថាហែងនិយាយចឹងឯងជឿហែងពេក វាយវាវាយវាទូធំវាយវាទូ ឯងធាប់បានណាហែងមិនវាយគាត់ចឹង ឯងឆ្លប់ដៃឯងរួចគាត់មកទៅអីឯងពុំវាយបាត់នោះ តែគាត់មេយើង ហឺថាអាចទៅហើយតែឯងពុំជាប់ដៃវាយបាត់នោះ មើលទៅឯងធ្វើអាហ្នឹងបាយអត់ទេ កុំភ័យមកធំសងខ្ញុំដែរហើយបើចង់រត់ខ្លួនណាមកអង្គុយកៅអីឲ្យឯងសួរចម្លើយឲ្យបានត្រឹមត្រូវថាយើងអត់បានចាំកែបទៅលើទឹកដីឯងទេឯងយល់ទេ ហែងនេះពិតជាក្បាលរឹងពេក បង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 ប៊ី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 ទឹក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 ផឹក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 អត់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 បង អឺអាបឺតចែមិនឲ្យវារួចចំណងដៃដែរចាប់វាមកវិញអូអើយអាចចង្រៃមកនេះគួយ អញចាស់ឈប់សិនហើយចង់ទៅដាហើយស្មាតតែហើយរត់រួចហេប្រយ័ត្នវារត់ ទៅវិញបាញ់ចោមរៃលោឯង បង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 សុំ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 ទឹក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 ផឹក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 តិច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 បង បងធំអានេះតប៉ែសំលេះไปចោលអាសូនអឺ វ៉ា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 វប៉ប៉ប៉ស៊ីគីមគីមសូសូសូដាឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់មែនបើប៉ស៊ីរសជាតិកូឡានេះក៏ឆ្ងាញ់ដែរបើប៉ស៊ីរសជាតិស្ទ្រូប៊េរីនេះក៏ឆ្ងាញ់អញប្រាប់ឯងប៉ស៊ីបានបន្ថែមផលិតផលថ្មីគឺទឹកក្រូចជុះភ្លុំមើលទឹកក្រូចជុះនេះឆ្ងាញ់មែនទឹកក្រូចជូរនេះយ៉ាប់ឲ្យមានអារម្មណ៍ថាស្រស់ស្រាយបងទឹកក្រូចជូរ មានរសជាតិផ្អែមឆ្ងាញ់សម្បូរទៅដោយវីតាមីនដ៏ល្អសម្រាប់សុខភាពអ្នកញ៉ាំសំខាន់ណាស់ជាផលិតផលខ្មែរដែលទទួលស្គាល់ដោយស្តង់ដារអន្តរជាតិ ISO 9001 GMP HACCP បើខ្លះសេជាក់ជាក់ចឹងរត់តែឆ្ងាញ់ហើយបើមានកម្មវិធីយកដាក់លើតុទទួលភ្ញៀវត្រូវម៉ាច់ហ្មងឡាតឡាត ខ្ញុំចង់សួរបងប្អូនទាំងអស់គ្នាបាញ់មិញមានអ្នកងាប់មួយនៅអត់ហើយចុះខាងឯងខាងខ្ញុំក៏អត់ឥឡូវចេះយើងមានរឿងអីយើងកុំបាញ់គ្នាយើងនិយាយគ្នានិយាយថាយប់មិញក្រុមណាមកឆ្លងកែបនេះច្រឡំឯអូមក្រុមយកបានមកឆ្លងកែបនៅនេះឆ្លងកែបនៅនោះម្ដុំនេះមានកែបមកពីណាអូបើជើមចាប់កូនចៅមីអីច្រឡំសុំទោសមីអូអត់អីអូមយើងសិតអ្នកឆ្លងកែបដូចគ្នាអើបើចឹងពួកយើងឈប់ឆ្លោះគ្នា